បើស្រីបងប្អូនបាទនេះបាទអំពីផលិតផលម៉ាក់ Ronix បាញ់ថ្នាំបាទគឺលេខកូដ1335កម្លាំងវាគឺ350វ៉ាត់ហើយចំណុះកំប៉ុងវាគឺ700មីលីលីត្របាទនេះបាទផលិតផលកម្រិត Premium Quality បាទ Ronix នេះគឺកំប៉ុងហើយនឹងម៉ាស៊ីនជាប់គ្នាងាយស្រួលបាញ់បាទយើងអាចបាញ់ថ្នាំក៏បានបាញ់ទឹកក៏បានបាញ់អាល់កុលក៏បានសម្រាប់មេរោគអីហ្នឹងបាទនេះ Premium Quality បាទអូខេមើលស្បាច់វានេះបាទ Ronix Premium Quality កម្លាំង350វ៉ាត់វ៉ុលវាគឺ220វ៉ុលហឺតវាគឺ50ហឺតហើយចំណុះវា100មីលីលីត្របាទហើយក្បាលបាញ់ក្បាលបាញ់បដូលវាហ្នឹងបដូលមាន2គឺទំហំ 1.8 និង 2.6 បាទទម្ងន់2គីឡូហើយមានលេខសេរីលវារយៈថារបស់ Ronix គឺម៉ូទ័រមួយមានសេរីលមួយបាទនេះបាទអូខេហ្នឹងហើយបើសិនបងប្អូនមានចំណាប់អារម្មណ៍ម៉ូទ័របាញ់ថ្នាំដែលងាយស្រួលប្រើអញ្ចឹងណាបាទនេះបដូរវាមួយទៀតនៅចំសិនមួយនៅក្រៅនេះមួយបាទនេះជាឡាវវាស់ថ្នាំបាទតែបងប្អូនចង់បានម៉ាស៊ីនបាញ់ថ្នាំងាយស្រួលប្រើដូច Ronix អញ្ចឹងបាទអាចតាក់ទងបានបាទតាក់ទងលេខទូរស័ព្ទក្រុមការងារខាងលើមកបាទចង់បានផលិតផលបាញ់ថ្នាំបាទនេះបាញ់ថ្នាំបាញ់ទឹកបានអាល់កុលសម័យកូវីដយើងបាទងាយស្រួលប្រើដើម្បីដាក់អាល់កុលបាញ់សម្រាប់មេរោគបាទនេះប្រអប់វាបាទអញ្ចឹងណាបាទពណ៌ក្រហមហើយម៉ាស៊ីនវាពណ៌ស្លែចាស់បាទស្លែចាស់ហ្នឹងអូខេអរគុណបងប្អូនដែលបានទស្សនាការបង្ហាញខ្លីនេះ